nơi khang từng sen hai cái bông thúng và nên cầm vị thi cá cốnคือcái vịt nôm nóมีvịt nôm nhưng nóมีมือกดvịt nôm đượcออกมีมือvịt nôm bọt và nèจับ snow คือจับ snow ลุยtới và và nôm cớm cái vịt ruồi hơi về ní cái vịt nôm bọt và hay miền tay cái chân mây mình nè còn trồ hiền vịt nôm đá nôm để rô bò kêu còn bông hạt riêng thật lôi nhá lôi đằng lôi đằng mu món lôi nó còn dịp đặt làm sân đầm bay giờ tôi chùm hồi vàនេះជា snow នំបត់ណៃនំកើមវិចហើយឯនំកើមនំកើមវិចហើយអែមខ្មែរទៅគឺមានកម្មវិធីការកូនគឺគេតែងតែធ្វើនំដោយខ្លួនឯងបាទតំបន់នេះគឺទីតាំងនៅជាប់ស្ទឹងសែនវាជានៅជាប់ស្ពានស្ទឹងសែនបាទខាងនេះនំសូមជ្រូកគេវិចហើយឥឡូវនេះគេវិចគេស្ងោររួចរាល់អស់សូមជ្រូកសូមចេកអីគឺវិចរួចស្ងោររួចអស់ហើយបាទយើងមើលសកម្មភាពអ្នកភូមិបាទម្ចាស់ផ្ទះគាត់រស់រាន់ណាគ្រប់គ្នាគាត់ហៅញាតិមិត្តជិតខាងមកដើម្បីជួយវិចនំគឺគាត់សហការគ្នាបានល្អមានការជួយគ្នាទៅវិញទៅមកនៅពេលដែលមានកម្មវិធីផ្សេងនៅក្នុងភូមិអញ្ចឹងគាត់តែងតែពឹងពាក់គ្នាទៅវិញទៅមកបាទគាត់ជាម្ចាស់ផ្ទះការកូនបាទគាត់កូនកំមុំគាត់ការចិត្តការហើយបាទចូលរោងថ្ងៃហ្នឹងដល់អញ្ចឹងទៅគេរៀបចំកម្មវិធីវិចនំបាទអញ្ចឹងដល់ពេលនេះយើងអូទៅខ្ញុំសរៃនេះអាណាយើងຕົកទៅស្រួលអញ្ចឹងណាហើយចំណែកខាងនេះខាងចុងភៅដែរតែគាត់រៀបចំដើម្បីទទួលភ្ញៀវញាតិមិត្តមកពីឆ្ងាយដើម្បីបាទគាត់រៀបចំកម្មវិធីអញ្ចឹងទៅទទួលភ្ញៀវបងប្អូនមកពីឆ្ងាយដូចជាខាងខ្ញុំនេះមកពីភ្នំពេញបាទមកចូលរួមការក្មួយហ្នឹងបាទអញ្ចឹងចុងភៅគាត់រៀបចំធ្វើម្ហូបដើម្បីទទួលពួកយើងបាននំកើមិញនំបត់មិញបន្ទាប់ពីវិចមកគេយកមកចំហុយនេះឡើងសឹងបាទតែឥឡូវគាត់អត់ទាន់យកមកបាទនេះឆ្អិនមួយចំនួននំកើមនំបត់អានេះនំបត់
นมเกิมอันนี้นมบอดไอ้นมเกิมบ่านมเกิมจะอันมาจำนวนให้บ่าเนื้อเตะกอดใส่ก็อดคว้าได้บ่าตำน้ำอดคว้าให้มือสมเบยในจิตจงเพยกอดเมียนตำน้ำโอ้ยดามมาเตะละอ้อมแอนเตนกาเตะยังมือมาเตะทอมาจีดดามโทมามาเตะจานะในนี้ดามโขชมา โกรชมาคือในสรุปยังอดโดยในตีบซาเตคือยังเมียนปลายเชื่อทอมาจีดโขทอมาจีดยำเตอดอยมันปะพอสุขภาพยืนถึงอ๋อบานี่เจจกาโกรยกอดในจิตกินเตะนะบ่าเนี่ยได้เชียร์ยิ้มอุตสาห์เชียร์ยิ้มคือกอดมันคว้าไอเฮาไปแต่น้ำจุ่มวิ่งเตะถึงอ๋อบ่ากอดชาตัดมือจะแขนกอดดดชูมือtới nhanhมองdương ọt khơi cho kèn vé hay cái này còn một chiếtนี่กุ้งกับล้อchất đó ngay cáกุ้งกับล้อcá sai đấy ngay đang trâu rôm bà xôm o côn chấm cua cá tu sườn na bọc bong phôn xôm chui like comment និង subscribe ម្នាក់មួយផងបាទសូមអរគុណសូមជំរាបលា